បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថារឿងដ៏គួរឲ្យភ្ញាក់ផ្អើលលេចឮដំណឹងចេញមកថាបន្ទាប់ពីចាក់ចេញពីសេតវិមានអ្នកស្រីម៉ាលីនណែនឹងធ្វើការលែងលះលោកអាត្រាំបាទមុនចូលទស្សនាតាមដាននៅព័ត៌មានបាទសូមមកប្រិមិត្តកុំភ្លេចបាទជួយ like subscribe និង share ក្នុងសញ្ញារូបបណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទយោងតាមអាសាព័ត៌មានមីត្រូដែលបានចុះផ្សាយកាលពីថ្ងៃអាទិត្យទី8ខែវិច្ឆិកាបានឲ្យដឹងទៀតថាអតីតប្រធានាធិបតី Donald Trump មិនត្រឹមតែចាញ់ក្នុងការបោះឆ្នោតនោះទេប៉ុន្តែលោកកំពុងតែប្រឈមមុខក្នុងការបាត់បង់អតីតស្ត្រីដំបូងអ្នកស្រី Melania Trump ដែលត្រូវជាភរិយារបស់លោកថែមទៀតផងនេះបើយោងតាមសម្ដីរបស់អតីតជំនួយការផ្ទាល់ខ្លួនម្ចាស់របស់អ្នកស្រី Melania អតីតជំនួយការផ្ទាល់ខ្លួនរបស់លោកស្រី Melania Trump ដែលមានឈ្មោះថា Stephanie Walco បានបង្ហោះឲ្យដឹងទៀតថាលោកស្រី Melania គឺទន្ទឹងរង់ចាំគ្រប់វិនាទីដើម្បីលោកស្រីអាចលែងលះជាមួយលោក Trump បានគាត់បានបន្តទៀតថាលោកស្រី Melania កំពុងតែចរចាដំណើរការនៃការលែងលះហើយតែលោកស្រីគ្រាន់តែរង់ចាំឲ្យប្រកាសចិត្តសិនថាកូនប្រុសលោកស្រីបារុននឹងទទួលបានចំណែកស្មើគ្នាពីទ្រព្យសម្បត្តិដែលលោក Trump មានតែប៉ុណ្ណោះលោកស្រី Stephanie បានបន្តទៀតថាអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺគូស្វាមីភរិយាដែលបានរៀបការអស់រយៈពេល15ឆ្នាំមកហើយនេះគឺពួកគាត់បានគេងបន្ទប់ផ្សេងគ្នានៅក្នុងសេតាវិមានតំណែងពួកគាត់ទាំងពីរពិតជាចម្លែកខ្លាំងណាស់មនុស្សចំណិតរបស់លោកស្រី Melania ម្នាក់ទៀតគឺលោកស្រី Oma Rosa Malin Galol New Man បានប្រាប់សារព័ត៌មានថាលោកស្រី Melania កំពុងរងចាំគ្រប់ពេលវេលាដើម្បីឲ្យលោក Trump ចាក់ចេញពីសេតាវិមានពេលនោះលោកស្រីនឹងធ្វើការលែងលះភ្លាមព្រោះថាប្រសិនបើលោកស្រីហ៊ានតែធ្វើឲ្យរូបលោកមានរឿងអាម៉ាស់គណៈដែលលោកកំពុងតែកាន់តំណែងលោកនឹងធ្វើការដាក់ទោសអ្នកស្រីជាមិនខាននោះឡើយបាទឥឡូវនេះបាទរឿងមានសារព័ត៌មានមកចុះផ្សាយបាទស្ដីអំពីប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោក Donald Trump បន្ទាប់ពីបាទលោកមិនទាន់លោកបានមានការចាញ់ឆ្នោតឥឡូវនេះករណីរបស់លោកបាទមានការបាទលែងលះជាមួយលោក Trump ថែមទៀតផងបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននូវព័ត៌មានបាទសូមអរគុណ